នេះដំបូងខ្ញុំសូមជម្រាបសួរដល់លោកបងប្អូនទាំងអស់ដែលនៅក្នុងជំនាញបងចាស់នេះខ្ញុំមានដំណងមែនតើខ្ញុំមានដំណងតាំងពីជួបលោកពូតាំងតេងពូខ្ញុំបាននិយាយជាមួយគាត់ច្រើនពីសេចក្តីជំនឿនេះនៅថ្ងៃនេះខ្ញុំនឹងរៀនពីជីវិតថ្មីហើយនឹងជីវិតចាស់ដោយសារនរខ្ញុំច្រើនពេកតែខ្ញុំនឹងនិយាយជាស្អីខ្លះហើយខ្ញុំមានការអស្ចារ្យមែនសម្រាប់ជីវិតពូខ្ញុំស្គាល់ជីវិតគាត់តាំងពីខ្ញុំនៅទូចរត់លេងក្មេងកណ្ដាលរត់លេងសូវមានថាអើបាទជីវិតគាត់ខុសពីឥឡូវ 100% ខ្ញុំលើកដំណឹងថាគាត់ជឿព្រះខ្ញុំអត់ជឿខ្ញុំបានខ្ញុំមានពួកម៉ាក់យ៉ាងច្រើននៅសារ៉ាមនិកជាអ្នកជឿព្រះអង្គទាំងខាង East Coast, West Coast ហើយទៅសួរឈ្មោះខ្ញុំគេស្គាល់ទាំងអស់នៅថ្ងៃនេះយើងចង់រៀនពីអតសញ្ញាណយើងម្នាក់ម្នាក់យើងមានអតសញ្ញាណនៅក្នុងសាច់ឈាមនេះហើយយើងក៏មានអតសញ្ញាណយើងជាមួយនឹងព្រះអង្គព្រះនិយាយហើយខ្ញុំសូមលើកប្រសើរដល់ជីវិតលោកពូព្រមទាំងគ្រួសារទាំងអស់ហើយព្រមទាំងក្រុមជំនុំទាំងអស់នៅទីនេះខ្ញុំតែងតែលើរឿងពីក្រុមជំនុំយ៉ាងច្រើននៅក្នុងស្រុកខ្មែរខ្មែរយើងក្រុមជំនុំ CC ដែលខ្ញុំនៅក្នុងចកោនោះដែរជាក្រុមជំនុំមួយរបស់ខ្មែរនៅក្នុងសហរដ្ឋអាមេរិកធំជាងគេហើយ CC បានមកស្រុកខ្មែរបង្កើតក្រុមជំនុំបានជាង100កន្លែងហើយឈ្មោះថា KEC បាទហើយកាលណាយើងបង្កើតយើងបង្កើតទៅឲ្យខាង KEC នៃក្រុមជំនុំបានបាទហើយខ្ញុំទៅក្រុមជំនុំមួយនៅតែខាងជើងរដ្ឋ California ជាក្រុមជំនុំនៅទីក្រុង Stockton ជាមួយក្រុមជំនុំលោកគ្រូតុនសុនក្រុមជំនុំ Stockton ជាក្រុមជំនុំមួយដែលមានកម្លាំងច្រើនជាងគេហើយជាក្រុមជំនុំមួយដែលបង្កើតក្រុមជំនុំ5 6នៅជុំវិញរដ្ឋកាលីពញាតែខាងជើងខ្ញុំ
្ញុំមិនដឹងថាបងប្អូនស្គាល់រដ្ឋកូរ៉េពុញប៉ុន្តែរដ្ឋកូរ៉េពុញជារដ្ឋមួយមានមនុស្សច្រើនជាងគេនៅក្នុងចំណោមរដ្ឋ50មានដល់40លាននាក់តែមួយហើយត្រង50ទៀតមានប្រមាណហើយខ្ញុំមានសេចក្តីអំណរមែនទែនដោយបានស្គាល់ពូហើយក្រុមគ្រួសារទាំងអស់ជឿព្រះយ៉ាងល្អនេះធ្វើឲ្យខ្ញុំមានអំណរហើយយើងនៅថ្ងៃនេះយើងនិយាយពីអត្តសញ្ញាណរបស់យើងហើយនឹងការកើតជាថ្មីហើយនឹងជីវិតចាស់របស់យើងណានៅក្នុងព្រះគម្ពីរកូរិនថូសទី2យើងរៀនតែមួយខទេហើយខ្ញុំមិនដឹងថាគ្រូឲ្យពេលខ្ញុំប្រមាណខ្ញុំមិនដឹងទេនៅក្នុងកូរិនថូសទី2ខ្ញុំសូមអានជូនហើយនឹងខ្ញុំសូមអធិដ្ឋានមុននឹងពេលខ្ញុំបញ្ចប់អានហើយបើអ្នកនៅក្នុងព្រះគ្រីស្ទនោះឈ្មោះថាបានកើតជាថ្មីហើយអស់ទាំងសេចក្តីចាស់បានកន្លងទៅមើលគ្រប់ទាំងអស់បានត្រឡប់ជាថ្មីវិញសូមអរគុណសម្រាប់ទិដ្ឋានជាមួយខ្ញុំបងជាគង់សូមអរគុណត្រង់គង់សូមអរគុណត្រង់ពីសេចក្តីល្អសេចក្តីប្រោះលោះសេចក្តីសង្គ្រោះរបស់ព្រះអង្គយើងខ្ញុំទាំងអស់នៅទីនេះមើលទៅជីវិតចាស់របស់ទូមង្គមម្នាក់ម្នាក់គង់សូមអរគុណត្រង់ដែលព្រះអង្គបានប្រទានឲ្យយើងខ្ញុំមានជីវិតថ្មីយើងខ្ញុំនៅទីនេះកំពុងដល់ពិសោធន៍កំពុងសាកល្បងនៃជីវិតថ្មីដែលមកពីព្រះអង្គមានអ្នកខ្លះក៏ទៅដល់ទីដៅអ្នកខ្លះកំពុងតែស្រាវជ្រាវរកតែយើងខ្ញុំកំពុងតែដើរជាមួយត្រង់គួរសូមអរគុណត្រង់ដែលព្រះអង្គបានចម្លងឲ្យយើងខ្ញុំឆ្លងផុតពីជីវិតចាស់មកឯជីវិតថ្មីយើងខ្ញុំចូលមកត្រង់បានប្រទានឲ្យយើងខ្ញុំមានជីវិតរស់នៅព្រះអង្គមិនត្រឹមឲ្យយើងខ្ញុំរស់នៅគឺរស់នៅដោយពេញដោយបរិបូរណ៍ផងដែរក៏សូមអរគុណត្រង់គ្រប់ទាំងពេលវេលាដែលព្រះអង្គបានទានឲ្យយើងខ្ញុំមានទូបង្គំត្រូវការព្រះអង្គសូមព្រះអង្គប្រទានគ្រប់ទាំងប្រាជ្ញាដល់ទូបង្គំសូមព្រះអង្គចែកព្រះបន្ទូលនៅថ្ងៃនេះដល់មកពីត្រង់ក៏សូមថ្វាយតែដល់ត្រង់ក
្នុងព្រះនាមបងចាស់ព្រះយេស៊ូវគ្រីស្ទបាទអាមែនខ្ញុំនៅទីនេះខ្ញុំតែងតែអធិប្បាយមួយខែម្ដងជាការពីរដងទៅលោកលោកគ្រូយើងតែទីក្រុងថ្មីទៀតបាទយើងម្នាក់ម្នាក់យើងនៅទីនេះតាំងពីកើតរហូតដល់យើងស្លាប់ទៅវិញយើងមានអត្តសញ្ញាណនៅក្នុងផែនដីយើងមិនអាចកាត់អត្តសញ្ញាណបាននៅក្នុងសារ៉ាមរិកកាលណាយើងកើតភ្លៀងគេសរសេរក្រដាស់ថាយើងកើតថ្ងៃណាថ្ងៃណាប្រហែលគីឡូបបៃម៉ានទៅទៅម៉ាននេះអត្តសញ្ញាណមួយពីកោងាមកតែពេលយើងធំគ្រប់អាយុ5ឆ្នាំយើងមានអត្តសញ្ញាណថ្មីទៀតទៅតែនៅឯសាលារៀនបាទនេះអត្តសញ្ញាណរបស់ដល់ពេលយើងគ្រប់8ដល់ឆ្នាំយើងមានអត្តសញ្ញាណមួយទៀតគឺនេះអត្តសញ្ញាណនេះសំខាន់អត្តសញ្ញាណនេះបញ្ជាក់ថាខ្លួនយើងជាអ្នកណាមិនមែនបញ្ជាក់ប្រាប់ខ្លួនយើងទេណាយើងអត្តសញ្ញាណបញ្ជាក់ទៅឲ្យអ្នកដទៃទៀតថាខ្លួនយើងជាអ្នកណានៅក្នុងយើងមានអីអាស័យស្ថានយើងនៅទីណាជួនកាលយើងជាប់ទោសយើងញ៉ាំស្រាសវឹងប្រមាដងយកដាក់ទុកនៅក្នុងអត្តសញ្ញាណយើងទាំងអស់នៅក្នុងសម័យសុខថ្ងៃកណ្ដាលយើងធ្វើអីខុសសារ៉ាមរិកចូលទៅក្នុងកុំព្យូទ័រស៊ីស្តឹមគេអា ID card ហ្នឹងគេកត់ទុកនៅក្នុងហ្នឹងមិនត្រឹមតែនោះអត្តសញ្ញាណនេះចង់ប្រាប់យើងថាយើងជិះយន្តហោះក៏បានយើងជិះតែផ្លូវក៏បាននៅសង្សារអាមរិកយើងជិះយន្តហោះជិះតែផ្លូវត្រូវតែមានអត្តសញ្ញាណបានខ្ញុំអត់ដឹងសត្វម៉ែយ៉ាងនេះសំបីតែជិះឡានក្រុងក៏យើងត្រូវតែមានអត្តសញ្ញាណបានសំខាន់បំផុតអត្តសញ្ញាណនៅពេលដែលយើងបោះឆ្នោតម្ដងម្ដងនេះជាបានមួយដែលបញ្ជាក់ពីខ្លួនយើងជាអ្នកណាក្នុងការរស់នៅក្នុងសច្ឈាមក្នុងការរស់នៅក្នុងលោកិយនេះបាទយើងម្នាក់ម្នាក់មានអត្តសញ្ញាណប្រចាំខ្លួនហើយទន្ទឹមទៅនេះយើងជាអ្នកជឿព្រះយើងក៏មានអត្តសញ្ញាណយើងជាមួយនឹងព្រះអង្គនៅឯនគរឋានសួគ៌នេះជាការសំខាន់កាលណាយើងមិនស្គាល់អត្តសញ្ញាណយើងវាជាការគ្រោះថ្នាក់ជួនកាលអ្នកខ្លះច្រើនតែពងវេយ៉ាងវិចច្រឡំពីខាងអត្តសញ្ញាណបានយើង
ព្រះបានឲ្យជីវិតយើងថ្មីអត្តសញ្ញាណយើងថ្មីព្រះបានទទួលយើងជាកូនបងនេះជាការសំខាន់មួយទៀតដែលយើងនឹងរៀនជាមួយគ្នានៅថ្ងៃនេះខ្ញុំឧទាហរណ៍កាលណាខ្ញុំមកសហរដ្ឋអាមេរិកលើកមុនខ្ញុំទៅវិញទៅដល់តៃវ៉ាន់បលី4-5នាក់ទីតៃខ្ញុំចូលបន្ទប់កាលណាយើងស្គាល់តតិញសញ្ញាយើងជាអ្នកណាយើងអត់ភ័យកាលណាយើងស្គាល់យើងជាកូនព្រះដ៏ពិតប្រាកដយើងអត់ភ័យទោះបីរកកៃធ្វើយ៉ាងម៉េចក៏យើងអត់ភ័យអត់ព្រួយយើងជាកូនព្រះអាមែនតែពេលនោះគេសួរថាខ្ញុំនឹងគេឆែកឆែកខ្ញុំទៅយកតាសញ្ញាខ្ញុំមើលគេសួរខ្ញុំមកពីណាខ្ញុំហត់ហត់បានឲ្យគេមើលដែរថាអូខេណែអូខេទៅហើយខ្ញុំសួរទៅគេវិញហេតុអីបានតែខ្ញុំហេតុអីបានជាអ្នកឯងនាំខ្ញុំមកបន្ទប់នេះអូខេគាត់ណាសង្ស័យខ្ញុំមកផ្ទះវិញប្រាប់បងប្អូនខ្ញុំថាអូមុខបងឯងដូចអាមួយបើកក្បាលរបស់បុកអាគៀពីញូវយ៉កចឹងដូចមេចឹងខ្ញុំនិយាយរសាអត្តសញ្ញាណសំខាន់បងប្អូនយើងជាកូនព្រះទោះបីយើងកើតមកពីពោះម្ដាយយើងមែនតែយើងមានអត្តសញ្ញាណថ្មីជាកូនព្រះយើងមិនមែនព្រះសង្ឃយើងជាកូនចិញ្ចឹមមិនមែនព្រះសង្ឃយើងធ្វើជាកូនផ្ពាល់យើងជាកូនព្រះ 100% តាមសេចក្តីជំនឿបងយើង 100% ឧទាហរណ៍ខ្ញុំចង់និយាយពីស្អីដែរអាចអស់លោកអ្នកយល់និយាយពីចូលសង្កេតខ្ញុំមានប្តីប្រពន្ធខ្ញុំមានកូន2នាក់កូនពាក្យកើតនៅអាមេរិកវាជាសង្កេតអាមេរិកខ្ញុំគោសង្កេតអាមេរិកតាមពីនេះខុសគ្នាយ៉ាងម៉េចកូនខ្ញុំ2នាក់ជាអាមេរិកសុទ្ធខ្ញុំនេះខ្លាំងខ្លាខែអីបានខ្ញុំនិយាយចឹងព្រោះខ្ញុំកើតនៅស្រុកខ្មែរខ្ញុំទៅអាមេរិកខ្ញុំសុំគេចូលជាសង្ឃាតយើងជាកូនព្រះយើងអត់សុំទេយើងកើតពីព្រះ 100% យើងអត់បាច់សុំទេ
ខ្ញុំសុំមានន័យថាភាសាអង់គ្លេសថា naturalization សុំចូលសុំឆ្លងពីជាតិមួយទៅសញ្ជាតិមួយទៀតកូនខ្ញុំពីនោះអត់បាច់សុំទេអត់ធ្វើសវត្ថិញ្ញាណឯងវាសញ្ជាតិមួយទៀតហើយពីនេះសិតខុសគ្នាបន្តិចខ្ញុំមកខ្ញុំទៅច្បាស់បើខ្ញុំចេះច្បាស់ចេះអីខ្ញុំដាក់ចង់ធ្វើនយោបាយនៅស្រុកនោះខ្ញុំធ្វើត្រឹមបានតែច្បាយខែទេអត់មានរាជានាយកប្រដីបានតើតែកើតនៅទីនោះបានធ្វើរាជានាយកប្រដីបាននេះជាអំណាចសិទ្ធខោគ្នាបន្តិចសម្រាប់យើងជាកូនព្រះយើងអត់សុំចូលសង្គមទៀតទេយើងជាកូនព្រះ 100% យើងអត់បានសុំចូលសង្គមទេព្រះទទួលយើងព្រះស្រឡាញ់យើង100យើងជាកូនព្រះដ៏បរិសុទ្ធនៅក្នុងគម្ពីរដែលយើងបានអានបាញ់មិញកូរិនថូស42នឹងបានបញ្ជាក់យ៉ាងថាបានជាអ្នកនៅក្នុងព្រះគ្រីស្ទនោះឈ្មោះថាកើតជាថ្មីអស់ទាំងសេចក្តីចាស់បានកន្លងទៅមើលគ្រប់ទាំងសេចក្តីគ្រប់ទាំងអស់បានត្រឡប់ជាថ្មីវិញកាលណាយើងជាកូនព្រះដ៏ពិតអ្វីអ្វីយើងថ្មីទាំងអស់ជីវិតចាស់យើងអត់មានទៀតទេបើសិនជាយើងកត់បញ្ជីរៀបរាប់ពីជីវិតចាស់យើងនៅក្នុងសៀវភៅណាមួយទុកសម្រាប់ថ្ងៃក្រោយដែលយើងជឿព្រះយើងបានមើលយើងមិនចង់បើកមើលអាបញ្ជីនឹងទៀតទេជីវិតចាស់ធ្វើឲ្យយើងព្រួយបារម្ភធ្វើឲ្យយើងគ្រោះថ្នាក់សម្រាប់អ្នកគ្រីស្ទានយើងអត់ចង់រំលឹកយើងវាទេដែលយើងចង់បិទវាចោលបិទចិត្តព្រះអង្គមិនចង់លើពីជីវិតចាស់មកទៀតទេគឺថាជីវិតចាស់វាលវីជូរចត់វាធ្វើឲ្យយើងព្រួយធ្វើឲ្យយើងគ្រោះថ្នាក់គ្រប់ប្រការយើងអត់ចង់ឃើញវាទេយើងបិទជាងចិត្តយើងបាត់វាចិត្តនេះជីវិតចាស់ខ្ញុំជឿថាបងប្អូនម្នាក់ម្នាក់ទាំងរូបខ្ញុំគឺថាជីវិតចាស់យើងពិបាកមែនទែនវាពិបាកមែនទែនខ្ញុំឡើងមកចូលទីនេះខ្ញុំមានអំណរខ្ញុំឃើញបងប្អូនជាអ្នកជឿក្នុងព្រះគ្រីស្ទខ្ញុំរងថាបងប្អូនទទួលដូចជាបងប្អូនបង្កើតរបស់ខ្ញុំខ្ញុំមានសេចក្តីអំណរខ្ញុំមិនបាច់ប្រាប់ថាខ្លួនខ្ញុំជាណាទេគឺកាលណាអតច្ចរិតយើងជាកូនព្រះយើងចេញមកជាកូនព្រះគេស្គាល់ពីអត្តសញ្ញាណយើងប
ខ្ញុំមកតែបានប្រាប់លោកពូថាខ្ញុំជាតាណាឬក៏សេចក្តីជំនឿខ្ញុំមកដល់ណាច្រើនប៉ុណ្ណាខ្ញុំអត់ដែរបាននិយាយមែនទេបាទខ្ញុំចង់ឲ្យលោកគ្រូលោកពូស្គាល់ខ្ញុំវិញបាទចង់ឲ្យស្គាល់តាមអត្តសញ្ញាណតាមការស្រាវជ្រាវវិញបាទកាលណាយើងនិយាយប្រាប់ទៅយើងនិយាយត្រូវទៅវាចូលជាសេចក្តីអំណរនេះធ្វើឲ្យប្រាថ្នាដែរបាទហើយខ្ញុំសូមអរគុណដល់លោកពូមែនទែនដែលបានស្គាល់ពីអត្តសញ្ញាណខ្ញុំក្នុងគ្រួសារខ្ញុំយ៉ាងម៉េចយ៉ាងម៉េចខ្ញុំមិនបានរៀបរាប់ប្រាប់គាត់ទៅប្រវត្តិប្រាប់គាត់ទេគឺគាត់ស្គាល់ចឹងមកគាត់ស្គាល់ច្បាស់បាទនេះជាក្នុងសេចក្តីប៉ុន្តែនៅក្នុងព្រះវិញ្ញាណព្រះអង្គទ្រង់ស្គាល់ដោយជីវិតលោកពូព្រះអង្គទ្រង់ស្គាល់ខ្ញុំជឿជាក់ថានៅថ្ងៃណាមួយដែលអ្នកនឹងជឿដោយបងប្អូនខ្ញុំព្រះអង្គទ្រង់ស្គាល់ថ្ងៃណាមួយព្រះអង្គនឹងរើសគេបាទនឹងរើសគេធ្វើឲ្យគេហើយយើងកុំឲ្យបោះបង់គេបាទយើងតែរកគេតដែលស្រឡាញ់គេដែរនៅក្នុងខ2ព្រះអង្គថាណេះឲ្យស្រឡាញ់អ្នកជិតខាងដោយខ្លួនយើងនឹងជាអ្នកជិតខាងយើងបាទសូមអរគុណកណាអង្គលោកទទួលព្រះជាព្រះអង្គម្ចាស់នោះព្រះបានព្រួតត្រានៅក្នុងជីវិតយើងព្រះជាព្រះទ្រង់ស្គាល់នៅអ្វីៗដែលយើងមានអ្វីៗដែលយើងព្រះអង្គទ្រង់ប្រើយើងព្រះអង្គទ្រង់ជ្រើសរើសយើងជួនកាលជាការគ្រោះថ្នាក់មួយជួនកាលយើងជាអ្នកគ្រីស្ទានឧទាហរណ៍យើងជាកូនព្រះរួចហើយហើយយើងខំតែងខ្លួនយើងនឹងឲ្យដូចជាកូនព្រះនៅអ្វីដែលយើងជាកូនព្រះរួចហើយបងប្អូនយើងនេះជាគ្រោះថ្នាក់ទី1សម្រាប់អ្នកគ្រីស្ទានតាមយើងធ្វើការសារិទ្ធសំចារអាមេរិកមួយទៀតទី2អ្នកគ្រីស្ទានយើងកាយើងជាអ្នកគ្រីស្ទានចាំមកឲ្យព្រះតិចយើងកាយើងចាំទៅទៅខាងលោកីតិចលោកីទ្រង់ចាក់ពុំយើងវាទៅទាញទៅតុងគ្នានេះជាការគ្រោះថ្នាក់ទី2បើយើងអត់ស្គាល់ពីអត្តសញ្ញាណយើងជាអ្នកណាសូមឲ្យអត្តចរិតយើងពន់ជាអត្តសញ្ញាណយើងនេះជាការគ្រោះថ្នាក់តែណាយើងបង្វេងអ្នកចិត្តយើងក៏បង្វេងដែរឧទាហរណ៍ថ្មីៗតែពីមុនអ្នកបើកឡានអូខ្ញុំ
ខ្ញុំអត់ស្គាល់វិញទេខ្ញុំអត់ស្គាល់ផ្លូវណាផ្លូវណាខ្ញុំវិញខ្ញុំជិះតាមវិញកាលណាខ្ញុំវិញគាត់មិនវិញដែរអស់ហើយខ្ញុំនឹងថាម៉េចមិននឹងគាត់វិញដែរខ្ញុំថាវិញដែរចុះខ្ញុំនឹងក៏រត់តែថានេះជាការប្រុសណាស់បាទខ្ញុំចង់និយាយរឿងមួយរឿងអឺលីតាដែលនេះអាទិត្យក្រិចនេះបាទខ្ញុំនិយាយខុសសំអភ័យទៅខ្ញុំបាទថ្ងៃមួយមេទៀននឹងវាមានអូនទៀមកពូអូនតោវាបដាគ្នាទៅវាកើតបានមួយអាទិត្យវាបដាគ្នាទៅឆ្ងាយពីផ្ទះបដាកូនទៅទៅបាទមកតាហើយដល់ពេលវាបដាទៅមានតែមួយនោះជើងវែងជាងគេកវែងជាងគេវាជាងឯងជាងណាជាងគេមិនដឹងជាស្អីចាំមកថាវាអាទិត្យអត្រង់ដល់បានមួយខែមកទាំងឆ្ងាយទៀតបងទៀតចាំតែវានៅតែក្បាលធំនៅក្បាលវែងក៏វែងជាងគេហើយក៏ឃើញអាសត្វមួយដោយសត្វកណ្ដាលជាងហោះមកគេហៅសត្វអីគេអង់គ្លេសសត្វស្វាន់ខ្មែរគេហៅសត្វថងហើយហងហងគេថានៅខាង East Coast បងវិញមើលទៅលើអេគេថានោះដូចអញអញដូចអានោះជាងអានេះអាមួយហ្នឹងតែកវែងជាងគេតែតែថ្ងៃមួយវារៀនថាគេហៅទៅបាត់គេយកអពងមានទុកយកមកដាក់ជាមួយបងទៀតនៅពេលដែលយើងនៅទៅពេលវាបដាគុំទៅលើទីអាបងប្អូនវាហ្នឹងវាថាអានេះអាក្រក់ជាងគេអាក្បាលពេកអាតងពេកវាមួយថ្ងៃមួយថ្ងៃគិតពីយំគិតតែពីព្រួយដល់វេហាទៅបាត់ទៅវាមិនមែនជាទៀតទៀតវាជាសត្វហំដ៏ស្អាតវាយកគីយកបងបងសត្វហំទៅដាក់ជាមួយបងទៀតតែអាទៀបផ្សេងទៀតថាវាអត្រង់ខាងខ្លួនវាអត្រង់ទេវាជាសត្វខំដ៏ស្អាតមួយដ៏ល្អមួយហើយជីវិតយើងនេះវាសៀនចិត្តចឹងដែរជីវិតយើងនេះវាសៀនកាលណាយើងជឿដល់ថ្វាយជួនយើង 100% ដល់ព្រះវិញយើងលែងព្រួយទៀតហើយយើងលែងព្រួយទៀតយើងជាអ្នកណាលោកីក៏មិនអាចចាក់ពងយើងបានយើងដឹងថាយើងជាកូនព្រះ 100% យើងដឹងថាយើងតាតាមព្រះយើងដឹងថាយើងព្រះនៅក្នុងជីវិតយើង 100% អាមែននេះជាជីវិតយើងតាតាមព្រះ
កាលណាយើងត្រឡប់ជាកូនព្រះព្រះអង្គបានប្រគល់សិទ្ធិយើងឲ្យសិទ្ធិយើង 100% យើងទទួលអំណាចពីត្រង់យើងរស់នៅជាមួយព្រះអង្គយើងជួបការចែកនៅពេលជាមានតិហើយច្រើនទៅលើការច្រឡំខ្ញុំសូមលើកតិហោមួយទៀតត្រឹមកូនទៅដល់ពុកកូនទៅនៅក្នុងកោពីណាកូនទៅមានឪពុកនិងមានកូនពីរនាក់អាកូនទៅនោះវាឪពុកនោះអ្នកមានមែនតើមានទ្រព្យសម្បត្តិមានជាមមានអីរកលុយមានឈ្នួលមានអីមិនអស់ទេជាង50តែថ្ងៃមួយកូនបើមានតែឃើញវាសំចំណាយទ្រព្យសម្បត្តិវាដែលពុកគម្រោងទុកឲ្យនោះឲ្យទៅវាវាសំធម្មតាតាមជំនឿត្រឡប់ស្មារតីគេមរតកតតែអ្នកអពុកមើលក៏មិនដែរស្រាប់បានគេនឹងមកដល់យើងតើឡើយអត់ទេទីកាលម្ដាយមានទី50ម៉ែត្រចឹងកូន3 4នាក់ឯងពោះចែកគ្នាអត់តែនឹងទីកាលកូនយកទៅប្រើកាយផ្សេងផ្សេងទៀតឬកូនទៅសុំទ្រព្យសម្បត្តិពីអពុកអពុកក៏ឲ្យអពុកអត់បកាយហើយវាយល់មកត្រង់ទៅទីឆ្ងាយវាទៅលេងបោឡាយផ្សេងយីងអីណាវាដល់ពេលមានរាក់ក្នុងត្រង់នៅតែវាយជ្រុកស៊ីម៉ានបងដល់ពេលថ្ងៃមួយវាដេញគិតថាអញបើអញមកវិញសមអពុកអញធ្វើជាឈ្នួលយ៉ាងហើយណាអញក៏មានបាយស៊ីនេះជាការបង្វែងមួយយ៉ាងធំតែពុកគិតថាចឹងពុកគិតថាយកកូនទៅជាឈ្នួលវិញអត់ទេនៅពេលនោះកូនទៅវាអត់ដឹងខ្លួនវាជាណែណាន ៅពេលដែលមកវិញតាតាមផ្លូវឪពុកក្រឡេកឃើញពីចង្អាយឪពុករត់អស់បងកូននេះមកមកហើយឪពុកនឹងសម្លៀកបំពាក់ស្បែកជើងថ្មីជើងថ្មីឲ្យនៅពេលនោះឪពុកបានលះបង់វាពីកូននេះអត់ទេឪពុកបានខារីឲ្យបានឲ្យឈ្នួលស្លៀកពាក់ឲ្យហើយវាគ្រូមានកលនទួថាវាខុសលនទួសម្រាប់ឪពុកលនទួរកព្រះថាវាកំហុសវាមានកំហុសជាមួយយ៉ាងពីរពុកហោកស្រឡាញ់វាវិញហើយវាខ្លួនវាដែលវាភ្លេចអត្តសញ្ញាណថាវាជាអ្នកណា
នេះជាការគ្រប់ណាយើងជាមួយនឹងព្រះជួនកាលយើងភ្លេចជួនកាលយើងចូលទៅក្នុងអំពើបាបជួនកាលយើងមានការខន់ច្រឡំជួនកាលយើងភ្លេចពីអតសញ្ញាណយើងតែយើងជាណាតើព្រះអង្គម្ចាស់បានបំភ្លេចយើងតែយើងមិនមែនជាកូនព្រះទេទេអត់ទេកាលណាអត្តសញ្ញាណយើងនៅជាកូនព្រះយើងមករកព្រះយើងនៅជាកូនព្រះដដែលអាមែនព្រះអត់តែលះបង់យើងទេព្រះមិនដែលថាហើយតើជប់ទទួលឯងជាកូនព្រះជប់ទទួលឯងជាជប់មកជាជប់មែនចេះឬកូនទៅឪពុកម្ដាយលះបង់កូនចៅឯងពុកតែតែអូសប្បាយថារីមានកាលណាយើងជាកូនព្រះយើងមិនដឹងជាយើងមិនស្គាល់អត្តសញ្ញាណកាលណាយើងឲ្យអត្តចរិតរបស់យើងឲ្យចិត្តរបស់យើងស្ដាប់សត្វនេះកាលណាយើងឲ្យចិត្តរបស់យើងធំជាអត្តសញ្ញាណយើងគឺជាការគ្រោះថ្នាក់សត្វចិត្តឲ្យអត្តសញ្ញាណរបស់យើងនឹងធំជាអត្តចរិតរបស់យើងធំជាចិត្តរបស់យើងព្រោះចិត្តរបស់យើងអត់នឹងនោទេបាទអត្តសញ្ញាណយើងយើងជាកូនព្រះគឺយើងនៅជាកូនព្រះ 100% ធំឲ្យអត្តចរិតរបស់យើងធំជាអត្តសញ្ញាណយើងឲ្យអត្តសញ្ញាណយើងធំជាអត្តចរិតរបស់យើងនៅក្នុងខគម្ពីរកាលទីលោកពោកកាលទីគូបីខ26លោកពោបាននិយាយថាបើអ្នករាល់គ្នាសុខជាកូនព្រះដោយសារសេចក្តីជំនឿដល់ព្រះគ្រីស្ទយេស៊ូវតាមក្នុងខគម្ពីរនិយាយថាអរលោកអ្នកជាកូនព្រះដោយសារអ្នកមកពហិរដ្ឋថ្ងៃអាទិត្យតែនៅក្នុងកោពីនិយាយថាលោកអ្នកជាកូនព្រះដោយសារដាក់ដង្វាយរាល់អាទិត្យចឹងមែនអត់បាទបងបាទបងប្អូនថាអត់ទេត្រូវលោកអ្នកជាកូនព្រះដោយសារសេចក្តីជំនឿលើព្រះអង្គអាមែនអាមែននេះជាកូនព្រះមិនមែនដោយសារអ្នកដាក់ដង្វាយមិនមែនដោយសារអ្នកចេះអត្ថបាយមិនដោយសារអ្នកមកវិជារត់ទេអ្នកខ្លះមកវិជារត់ទេណាមក10ឆ្នាំអីចេះក៏5ឆ្នាំទេតែចេះតែប្រើវិញតែចេះបើតែចេះទៅតែមានបងប្អូនវិញបាទ
นี่ยฮอบอนวังតែកំពុងតែកែឡើងខាងអច្ចសក្តីចេះដឹងឲ្យបានត្រូវនឹងរូបអង្គព្រះដែលបង្កើតមនុស្សថ្មីមកមុននឹងបញ្ចប់ខ្ញុំសូមបន្ថែមបន្តិចយើងជាអ្នកជឿដល់ព្រះជួនកាលយើងមានយើងរស់នៅក្នុងលោកីយ៍នេះយើងមានការបៀតបៀនមានការលំបាកគ្រប់បែបយ៉ាងជួនកាលយើងត្រូវការគេបោកបញ្ឆោតជួនកាលយើងជឿតាមអ្វីអ្វីផ្សេងទៀតដែលធ្វើឲ្យយើងរសាយចិត្តពីគុណព្រះវិជាការរបស់តែយើងអ្វីដែលយើងជឿគុណព្រះកាលណាយើងយើងដឹងថាយើងជាកូនព្រះទោះបីគេនិយាយយ៉ាងណាគេបោកយ៉ាងណាគឺយើងមិនអាចដើរតាមគេបានទេគឺយើងជាកូនព្រះ 100% យើងជាកូនព្រះយើងរស់នៅលោកីយ៍នេះវាមានការលំបាកទុកដូចជាយើងដើរទៅលើផ្លូវដែលមានថ្មយើងចង្អុលទួលអរិយជា3តាមនៅលោកីយ៍យើងមានការលំបាកគ្រប់បែបយ៉ាងចុះត្រង់ដែលគ្នាអ្នកមិនជឿវិញតែគ្នានឹងមានការលំបាកយ៉ាងណាព្រោះហើយយើងជាកូនព្រះយើងត្រូវណែនាំពួកនោះយើងត្រូវធ្វើជាមិត្តពួកនោះយើងត្រូវតែហៅពួកនោះយើងត្រូវតែបញ្ជូនពួកនោះដើម្បីឲ្យយល់ពីសេចក្តីស្រឡាញ់ពីការសង្គត់របស់ព្រះអង្គអាមែនអាមែនខ្ញុំសូមអរគុណព្រះអង្គសូមអរគុណបងប្អូនដែលព្រះអង្គបានដែលបានលោកពូឲ្យអភ័យឯកសិទ្ធិនៅពេលខ្ញុំមានដំណងតែតែជាការខ្ញុំមានដំណងខ្ញុំនិយាយអត់ចេះខ្ញុំស្រាប់តែប៉ុណ្ណេះជីវិតបងប្អូនហើយជីវិតខ្ញុំមិនខែមិនខកគ្នាប៉ុន្មានយើងសូមឲ្យមើលទៅជាវិជ្ជាជាពិសេសខ្ញុំសូមអរគុណដល់ព្រះអង្គចាស់នៃយើងដែលឲ្យខ្ញុំដែលប្រទានឲ្យខ្ញុំមានអភ័យឯកសិទ្ធិដែលប្រទានឲ្យខ្ញុំដើរតាមត្រូវខ្ញុំសូមទៅពីដល់
ខ្ញុំតែតាំងខ្លួនខ្ញុំជាគ្រូខ្ញុំព្រមតែសុំធ្វើជាកូនសិស្សខ្ញុំទៅទីណាក៏ខ្ញុំនៅជាកូនសិស្សសិស្សអាចបង្កើតសិស្សហើយអាចបង្កើតសិស្សមួយទៀតបានណាយើងអត់ចាំបាច់ព្រួយលោកគ្រូគាត់និយាយថាមុខងារវាមានសំខាន់មានសំខាន់នេះអ្វីដែលប្រាប់ពទានឲ្យយើងគឺជាការសំខាន់អ្វីជាស្ត្រីជំនឿរបស់យើងគឺជាការសំខាន់សម័យថ្ងៃនេះសម័យជីវិតថ្មីរបស់យើងពេញទៅដោយបរមោ100%ជីវិតទាំងបាទសូមអរគុណមនុស្សសុចរិតរត់ចោលទៅពឹងច្រកហើយមានសេចក្តីសុខ